គីបាកម្ពុជាធ្វើជាម្ចាស់ផ្ទះទទួលរៀបចំជំនួបកម្ពុលនៃក្រមយេ77នៅថ្ងៃសុក្រនិងថ្ងៃសៅរ៍នេះយេ77គឺជាសម្ព័ន្ធក្រមប្រទេសកម្ពុជាអភិវឌ្ឍដ៏ធំចំបងគេនៅអង្គការសហប្រជាជាតិដែលបង្កើតឡើងនៅឆ្នាំ1964ដោយ77ប្រទេសនៅអាស៊ីអាហ្វ្រិកនិងអាមេរិកឡាទីន ក្នុងបំណងពង្រឹងនិងកំណត់ទួលនីតិព្រមទាំងទំងន់នៃក្រមប្រទេសកំពុងអភិវឌ្ឍនៅលើឆាកអន្តរជាតិក៏ដូចជាដើម្បីជំរុញផលប្រយោជន៍សហភាពនិងកម្មវិធីអភិវឌ្ឍនានាយេ77គឺជាក្រមប្រទេសដែលស្ថិតនៅក្នុងចំណោមប្រទេសក្រីក្ររួចក្រៅមកគេដោះហៅថាជាក្រមប្រទេសកំពុងអភិវឌ្ឍហើយឥឡូវគេប្រៅពីាកថ្មីថាក្រមប្រទេសខាងត្បូង ពី1ឆ្នាំទៅ1ឆ្នាំសម្ព័ន្ធយេ77កើនទាំងកម្លាំងនិងសមាជិកជាលំដាប់រហូតដល់134ប្រទេសទៅហើយនាពេលបច្ចុប្បន្ននេះនឹងបានដើរតួនាទីកាន់តែសំខាន់ឡើងសំខាន់ឡើងក្នុងការចរចាអន្តរជាតិមិនថាជាសំណុំរឿងនយោបាយស្វែងរកសន្តិភាពឬក៏ការអភិវឌ្ឍន៍ទេបច្ចុប្បន្នសម្ព័ន្ធយេ77គឺជាយន្តការតែមួយគត់ បៃកួរឯកទុកចិត្តនិងមានដំណើរការសម្រាប់ដំណើកតំណងការទូតសេដ្ឋកិច្ចពហុភាគីនៅក្នុងប្រព័ន្ធអង្ការសហប្រជាជាតិមានគឺបាជាប្រធានផ្លាស់វេននៅឆ្នាំនេះនិងរហូតដល់ឆ្នាំក្រោយសម្ព័ន្ធយេ77បានរៀបចំបើកចំនួនកម្ពុជាវិសាមញ្ញជាលើកទី1របស់ខ្លួនគិតចាប់តាំងពី10ឆ្នាំមកដោយបានអញ្ជើញភ្នៅពិសេសផងនោះគឺចិន អ្វីបាត់ធ្លាប់មានឈ្មោះថាជាប្រទេសក្រីក្រនិងកម្ពុជាអភិវឌ្ឍក៏ដោយក៏ចិនគ្មានឈ្មោះជាសមាជិកសម្ព័ន្ធយេ77ឡើយតែចិនបានបង្ហាញវត្តមានយ៉ាងខ្លាំងនិងស្ទើគ្រប់ពេលវេលាក្នុងរងព័ន្ធក្នុងនាមជាប្រទេសសង្កេតការហេតុដូច្នេះហើយបានជាពេលខ្លះគេហៅចំនួននៅថ្ងៃនេះថាជាចំនួនកម្ពូលយេ77បូកមួយតែម្ដងផង ចិនបានបញ្ជូនលោកលីស៊ីសមាជិកគណៈកម្មការអចិន្ត្រៃយ៍នៃការិយាល័យនយោបាយប៉ាគូមនិចិនមកជាតំណាងជាន់ខ្ពស់លោកលីស៊ីបានបញ្ជាក់អំពីភាពសំខាន់នៃសកិច្ចសហប្រតិបត្តិការរវាងក្រមប្រទេសខាងត្បូងនិងខាងត្បូងដូចគ្នានៅចំពោះមុខវិស្មភាពពិភពលោកដែលវិបត្តិគូវីដបានលាតត្រដាងឲ្យឃើញនៅក្នុងចំនួនយេ77ដែលមានសមាជិកជាង100ប្រទេសនេះក៏មាន ប្រមុខរដ្ឋរដ្ឋាភិបាលមកពីជាង30ប្រទេសផ្សេងទៀតចូលរួមដែរមានជាអាតប្រធានាធិបតីប្រេស៊ីលអាហ្សង់ទីនកូឡុំប៊ីអង់ហ្គោឡារវ៉ាន់ដាកាតាប្រធានអញ្ញាតធូដែនដីប៉ាឡេសទីនមាមូដាបាព្រមទាំងលោកអគ្គលេខាធិការអង្គការសហប្រជាជាតិផងប្រធានបទជាផ្តលការនៃជំនួបប្រជុំផ្តោតលើការជំនះឧបសគ្ក្នុងការអភិវឌ្ឍទូននីតិវិជាសាបច្ចេកវិទ្យានិងទំនើបកម្មក៏ប៉ុន្តែនៅក្នុងសន្ទរកថាបើជំនួប ក្រុមភៀគីមិនថាជាប្រធានឬសមាជិកឬក៏ជាភាញរបស់យេ77ទេសន្តិប័នបញ្ជាចុំបំណ្ណងតែមួយដូចគ្នាគឺទាមទារឲ្យមានការផ្លាស់ប្ដូររបៀបរបបនិងសម្ដាប់ធ្នាប់សេដ្ឋកិច្ចពិភពលោកសម្រាប់ប្រធានាធិបតីគីបាលោកមីហ្គែលឌីយ៉ាសកាណែលក្រមប្រទេសខាងជើងពលគឺក្រមប្រទេសអ្នកមានរៀបចំដឹកនាំពិភពលោកទៅតាមប្រយោជន៍របស់ពួកគេយู่មកហើយឥឡូវដល់ពេលដែលក្រមប្រទេសខាងត្បូងត្រូវប្ដូរផ្លាស់ វិធិដឹកនាំម្ដងក្រមប្រទេសកំពុងអភិវឌ្ឍគឺជាជំន្រងគ្រួសដល់ចំបងគេនៃវិបត្តិគ្រប់ទ្រង់ទាំងអស់នៅលើពិភពលោកហើយក៏ជាជំន្រងគ្រួសនៃការប្រែប្រួលវត្តពាណិជ្ជកម្មហិរញ្ញវត្ថុអន្តរជាតិក្នុងការផ្លាស់ប្ដូរមិនស្មើភាពគ្នាព្រមទាំងការប្រែប្រួលអាកាសធាតុទៀតហេតុដូច្នេះហើយបានជាលោកប្រធានាធិបតី គីបាបានប្រកាសថ្កោលទោសរចនាសម្ព័ន្ធអន្តរជាតិដែលស្អប់ខ្ពើមរឹងរូសហៅវប្បធម៌របស់ក្រុងប្រទេសនៅខាងត្បូងជាមួយនឹងការលើកសរសើរប្រទេសជាម្ចាស់ផ្ទះគីបាដែលប្រឹងប្រែងអភិវឌ្ឍតាមបង្ការជំងឺ Covid-19 ដោយខ្លួនឯងបានសម្រេចនោះលោកអគ្គលេខាធិការអង្គការសហប្រជាជាតិអង់តូនីយ៉ូគូទិចក៏ចងឃើញពិភពលោកធ្វើត្រឹមត្រូវជាងបច្ចុប្បន្នហើយឆ្លើយតបទៅនឹងសេចក្តីត្រូវការផ្នែកសេដ្ឋកិច្ចសម្រាប់អភិវឌ្ឍឲ្យបានប្រសើរឡើងទៀតជំនួបយេ75 បីទំនងជាអ្នកត្រូវចេញសេចក្តីថ្លែងការណ៍រួមនៅល្ងាចថ្ងៃសៅរ៍នេះទាមទារសិទ្ធិអភិវឌ្ឍរបស់ពួកគេនៅក្នុងពិភពដែលកាន់តែផ្ដាច់មុខ កណ្ដែយុត្តធ្ធោកណ្ដែមិនស្មើភាពនិងកណ្ដែសហវសហវឡើងក្រៅអំពីបរិហារវិសមភាពសេដ្ឋកិច្ចនៅលើពិភពលោកសម្ព័ន្ធយេ77ក្នុងសម្លេងដ៏ចរើនព្រមទាំងចិនផងបានទីមទាឲ្យមានការកាត់បន្ថយបំណុលនៅក្នុងប្រទេសក្រីក្រខ្លាំងដើម្បីអាចមានលទ្ធភាពធ្វើអន្តរការលធម្មពលការចរចាជាលក្ខណៈសកលដើម្បីកាត់បន្ថយបំណុលរុជឈានទៅបើកឲ្យមានមូលនិធិសាធិរណៈ ទ <re> ើបអាចនាំប្រទេសក្រីក្រឆ្លងអន្តរខារថមពលជួបតែករុកសេដ្ឋកិច្ចគ្មានការបញ្ចេញឧស្ម័នកាបូនបាននេះបាទតាមប្រសាររបស់លោកប្រធានាធិបតីកូឡុំប៊ី